ការប៉ັດទៅការរស់នៅរបស់យើងម្នាក់សាមញ្ញណាស់តែយើងឯងជាអ្នកធ្វើឲ្យពិបាកខ្លួនឯងដើម្បីតែអាហារ3ពេលចុះហេតុអីយើងមិនរើសយកអាហារ3ពេលដែលញ៉ាំហើយធ្វើឲ្យយើងមានក្តីសុខទាំងផ្លូវកាយផ្លូវចិត្តមានបងប្អូនខ្លះគាត់ឃើញគ្រួសារខ្ញុំមានសុភមង្គលគាត់សប្បាយរីករាយគាត់មើលហើយគាត់សប្បាយចិត្តតែបងប្អូនខ្ញុំក៏មានអំរែកនៅលើស្មាដែរប៉ុន្តែខ្ញុំជ្រើសរើសយកការរស់នៅដែលពោរពេញទៅដោយស្នាមញញឹមមនុស្សយើងអត់អាចកំណត់ការកើតរបស់យើងបានទេយើងចង់កើតទៅកន្លែងល្អកើតទៅជាកូនមហាសេដ្ឋីអ្នកមានប៉ុន្តែយើងអាចកែប្រែជីវិតរបស់យើងឲ្យទៅក្លាយជាជីវិតមួយដែលមិន perfect តែក៏មិនដល់ថ្នាក់ពិបាកដូចខ្ញុំហើយនឹងប៉ាអូនបញ្ញាអត់មានអ្នកណាមកប្រាប់ខ្ញុំឬក៏ដឹកដៃខ្ញុំថាអ្នកឯងទៅមកនៅរស់នៅទីនេះធ្វើអញ្ចេះដើម្បីឲ្យជីវិតនេះឯងបានប្រសើរឡើងឯងវាកើតចេញពីការខំប្រឹងប្រែងរបស់ពីអ្នកប្តីប្រពន្ធខ្ញុំដូចរាល់ថ្ងៃហ្នឹងអញ្ចឹងខ្ញុំសឹងតែមិនជឿថាเพจរបស់ខ្ញុំមានអ្នកស្គាល់ច្រើនមានអ្នកស្រឡាញ់ចូលចិត្តគ្រួសារខ្ញុំច្រើននេះទាំងដែលពីមុនការចាប់ផ្ដើមរបស់ខ្ញុំគឺមានឧបសគ្គច្រើនណាបងប្អូនមិនមែន1ឆ្នាំ2ឆ្នាំទេគឺរយៈពេល3ឆ្នាំជាង7-4ឆ្នាំតែសួរថាខ្ញុំហត់អត់ខ្ញុំចង់បោះបង់បើនិយាយពីរឿងបោះបង់ចោលវិញខ្ញុំបោះចោលប្រហែលដងឯងប៉ុន្តែខ្ញុំតែងតែរំលឹកខ្លួនឯងថាអត់មានអ្នកណាមកនាំយើងទៅឲ្យសម្រេចក្តីប្រាថ្នារបស់យើងនេះក្រៅពីយើងប្រឹងដើរស្វេស្វាទៅតោងយកខ្លួនឯងដោយការរស់នៅប្រទេសជប៉ុនអញ្ចឹងគឺពីមុនខ្ញុំមិនដែលគិតថាខ្ញុំនឹងអាចមករស់នៅទីនេះជាមួយនឹងកូនរបស់ខ្ញុំបានទេទីបំផុតគឺខ្ញុំអាចធ្វើវាបានហើយក្តីប្រាថ្នាមួយនេះគឺខ្ញុំប៉ងយូរហើយជាមួយនឹងប៉ាកូនស្វាអញ្ចឹងខ្ញុំចង់រំលឹកអ្នកទាំងអស់គ្នាមានបំណងប្រាថ្នាចង់ធ្វើអ្វីមួយចាប់ផ្ដើមពីថ្ងៃហ្នឹងទៅកុំឲ្យពេលវេលាអូសបន្លាយពីមួយថ្ងៃទៅមួយថ្ងៃដូចជីវិតគ្រួសារខ្ញុំសាមញ្ញបងប្អូនចាថ្ងៃណាខ្ញុំរកបានច្រើនខ្ញុំញ៉ាំវារៀងឆ្ងាញ់តិចទៅតែថ្ងៃណាខ្ញុំរកបានតិចក៏ខ្ញុំញ៉ាំទៅតាមលទ្ធភាពរបស់ខ្ញុំទៅតែអ្វីដែលខ្ញុំសំណាងគឺខ្ញុំបានស្វាមីមួយដែលគាត់ស្រឡាញ់យកចិត្តទុកដាក់ក្រុមគ្រួសារខ្ញុំចង់ធ្វើអីគឺគ្រួសារខ្ញុំគាត់គាំទ្រខ្ញុំជា